នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើមានអ្វីខ្លះកើតឡើងនៅពេលដែលវប្បធម៌និងសេចក្តីជំនឿប៉ះទង្គិចគ្នាព្រះគម្ពីរយូស្វេជំពូក24ខ15ប៉ុន្តែបើអ្នករាល់គ្នាមិនពេញចិត្តនឹងគោរពបម្រើព្រះយេហូវ៉ាទេជួយរយុគព្រះណាដែលអ្នករាល់គ្នាចង់គោរពបម្រើនៅថ្ងៃនេះទៅទោះបើជាព្រះដែលបុព្វបុរសរបស់អ្នករាល់គ្នាបានគោរពបម្រើនៅខាងនីទុនលេឬព្រះរបស់សាសអាម៉ូរីនៅក្នុងស្រុកដែលអ្នករាល់គ្នាកំពុងតែរស់នៅនេះក្តីរីឯខ្ញុំនិងគ្រួសាររបស់ខ្ញុំវិញយើងនឹងគោរពបម្រើព្រះយេហូវ៉ាតែមួយប៉ុណ្ណោះព្រះគម្ពីរយូស្វេជំពូក24ខ15ព្រះមនស្សដាប់ជាទីមេត្រីគ្មានចំនួនណាមួយដែលចង់បានច្រើនចេញពីវប្បធម៌របស់ខ្លួនខ្លាំងជាងចំនួនបច្ចុប្បន្នរបស់យើងនោះឡើយតើដូចជាអ្វីខ្លះទៅដូចជាភាពសុខស្រួលចេញពីភាពចម្រុងចម្រើនរួមទាំងលុយឡានផ្ទះសម្បែងនិងសុភមង្គលនៅពេលដែលការនេះខ្លាយជាកម្លាំងជំរុញរបស់សង្គមមួយនោះមនុស្សជាច្រើនសន្ធឹកសន្ធាប់និងមានផ្នត់គំនិតបែបព្រះជាម្ចាស់នឹងប្រទាននូវអ្វីដែលល្អល្អដោយរំពឹងចង់ឲ្យទ្រង់ខ្លាយជាអ្នកផ្គត់ផ្គង់ដ៏ធំមួយទៅតាមការរំពឹងចង់បានរបស់គេការនេះក៏បញ្យល់ផងដែរអំពីហេតុផលដែលនាំឲ្យមានគ្រួសារបាក់បែកជាច្រើននៅក្នុងសហគមន៍គ្រីស្ទបរិស័ទហេតុផលដែលមនុស្សជាច្រើនមានព្រះគម្ពីរតែមិនបានអានហេតុផលដែលនាំឲ្យពួកគេទៅក្រុមជំនុំយូរយូរម្ដងហើយចាត់ទុកព្រះវិហារជាកន្លែងកំសាន្តដ៏ល្អមួយតែមិនទទួលឥទ្ធិពលចេញពីអ្វីដែលពួកគេមានបទពិសោធន៍ពួកគេជួបបញ្ហាដូចជាកូនកូនរបស់ពួកគេដូចជារឿងគ្រឿងញៀនបញ្ហាផ្លូវភេទនិងផលវិបាករបស់វាតើអ្នកអាចរំពឹងឲ្យវប្បធម៌របស់អ្នកផ្ដល់នូវអ្វីគ្រប់យ៉ាងដែលអ្នកចង់បាននិងជាពិសេសអ្វីដែលអ្នកត្រូវការបានដែរឬទេឬក៏មានរឿងមួយចំនួនដែលអ្នកត្រូវបានទិញរួចជាស្រេចនៅឯឈើឆ្កាងតាំងពីជាង 2,000 ឆ្នាំមុនដែលពិភពលោកមិនអាចផ្ដល់ជូនបានដូច្នេះសូមយើងបងអង្គហើយកំណត់អត្ថន័យនៃពាក្យវប្បធម៌ជាមុនសិនបើអ្នកឆែកមើលវចនានុក្រមនោះអ្នកនឹងរកឃើញនិយមន័យជាច្រើនចាប់ពីនិយមន័យបែបជាក់ស្ដែងរហូតដល់និយមន័យបែបបច្ចេកទេសនេះគឺជានិយមន័យមួយក្នុងចំណោមទាំងនោះវប្បធម៌គឺជាជំនឿបែបប្រពៃណីជាទ្រង់ទ្រាយនៃសង្គមនិងជាចរិតលក្ខណៈរបស់ក្រុមពូជសាសន៍សាសនាឬសង្គមមួយឬក៏វប្បធម៌គឺជាចរិតលក្ខណៈនៃការរស់នៅប្រចាំថ្ងៃដែលមនុស្សមានដូចគ្នានៅទីកន្លែងមួយឬពេលវេលាមួយជាបណ្ដុំនៃអាកប្បកិរិយាគុណតម្លៃគោលដៅនិងការអនុវត្តរួមគ្នារបស់ស្ថាប័នឬអង្គភាពមួយនិងមានជាច្រើនទៀតការកំណត់អត្ថន័យនៃពាក្យវប្បធម៌វាប្រៀបបីដូចជាការយកដុំចាហួយដុំដៃគូជាប់ទៅនឹងជញ្ជាំងចឹងដែរនៅពេលដែលអ្នកគិតថាអ្នកយល់អំពីវាហើយតែអ្នកនៅសល់តែដៃគូជាប់នឹងជញ្ជាំងប៉ុណ្ណោះហើយចាហួយក៏រលាយជ្រុះបាត់អស់ទៅព្រៃមិត្តអ្នកស្ដាប់ជាទីស្រឡាញ់វប្បធម៌ត្រូវបានប្រៀបធៀបទៅនឹងផ្ទះមួយដែលអ្នករស់នៅឬទៅនឹងទន្លេមួយដែលអ្នកត្រូវហែលដែលជានិច្ចកាលត្រូវបានរងឥទ្ធិពលដោយចរន្តទឹកដែលអាចនាំយកអ្នកនិងក្រុមគ្រួសាររបស់អ្នកទៅកាន់ខ្សែទឹកខាងក្រោមដែលជាទីដែលអ្នកមិនចង់ទៅតាក់ទងនឹងក្រុមគ្រួសាររបស់អ្នកខ្ញុំគិតអំពីវាដូចជាស៊ុមរូបថតមួយអញ្ចឹងដែរគ្រួសាររបស់អ្នកគឺជារូបថតហើយវប្បធម៌របស់អ្នកគឺជាស៊ុមដែលនៅជុំវិញអ្នកពាក្យថាវប្បធម៌มันមានឡើយនៅក្នុងព្រះគម្ពីរប៉ុន្តែវាជាឈុតឆាកមួយនៃគ្រប់ទាំងសាច់រឿងដែលអ្នកនឹងអាននៅក្នុងសៀវភៅមួយក្បាលនេះនៅក្នុងទសវត្សរ៍ឆ្នាំ1960ពាក្យថាសង្គ្រាមវប្បធម៌បានក្លាយជាប្រធានបទមួយដ៏លេចធ្លោហើយត្រូវបានរំលេចឡើងនៅក្នុងការបោះពុម្ពសៀវភៅរបស់លោក James Hunter ដោយលើកឡើងអំពីសមរភូមិប្រយុទ្ធជាច្រើនទាក់ទងទៅនឹងបញ្ហានៃការស្រឡាញ់ភេទដូចគ្នាការរំលូតកូនច្បាប់គ្រប់គ្រងកំភ្លើងនិងបញ្ហាច្រើនផ្សេងទៀតវាប្រៀបបីដូចជាទីលានប្រយុទ្ធមួយដ៏ប្រទាញប្រទង់យ៉ាងខ្លាំងចឹងដែរការប្រកួតនេះបានផ្ដោតទៅលើអ្វីដែលអ្នកទទួលយកឬក៏បដិសេធពីមួយពេលទៅមួយពេលប្រធានបទនៃសមរភូមិនិងតួអង្គនៃសាច់រឿងនេះត្រូវបានផ្លាស់ប្ដូរប៉ុន្តែសង្គ្រាមខាងវប្បធម៌នេះត្រូវបន្តដោយគ្មានទីបញ្ចប់ឡើយហើយការប្រយុទ្ធនេះទៀតសោតបានកើតឡើងតាំងពីនៅក្នុងសួនអេដែនមកម្ល៉េះគ្រួសារមួយក្នុងសួននោះគឺជាទស្សនិកជនក្រោយមកក៏ក្លាយជាអ្នកចូលរួមនៅពេលដែលពួកគេបានទទួលយកជំរឿននិងលទ្ធផលដ៏អាក្រក់ចេញពីការដើរតាមផ្លូវរបស់ខ្លួនជាជាងដើរតាមមាគ៌ារបស់ព្រះជាម្ចាស់អស់អ្នកណាដែលបានសិក្សាព្រះគម្ពីរយ៉ាងពិតប្រាកដនឹងទទួលស្គាល់ថាសមរភូមិខាងវប្បធម៌កើតមាននៅទូទាំងប្រវត្តិសាស្ត្រអរិយធម៌ហើយវានឹងបន្តក្លាយជាប្រភពនៃអ្វីដែលកើតឡើងរហូតដល់ព្រះគ្រីស្ទយាងត្រឡប់មកវិញដើម្បីតាំងព្រះរាជទ្រង់នៅពេលដែលសេចក្តីសុចរិតសោយរាជហើយព្រះហឫទ័យរបស់ព្រះគឺជាច្បាប់ដែលឃុំគ្រងក្នុងពេលនេះនៅពេលដែលអ្នកលើកកូនរបស់អ្នកនិយាយថាហេតុអ្វីបានជាខ្ញុំគួរតែខុសគេនោះជាពេលមួយដែលអ្នកអាចក្លាយជាអ្នកចូលរួមម្នាក់នៅក្នុងសមរភូមិខាងវប្បធម៌ហើយដូច្នេះតើអ្នកត្រូវដោះស្រាយដោយរបៀបណាជាមួយសមាសធាតខាងវប្បធម៌ដែលប៉ះទង្គិចនឹងសេចក្តីជំនឿរបស់អ្នកសូមចាំថាវប្បធម៌ប្រៀបបីដូចជាការហែលទឹកនៅក្នុងទន្លេមួយហើយនៅពេលដែលអ្នកយល់ថាអ្នកកំពុងតែអណ្ដែតខ្លួនទៅតាមចរន្តទឹកទាំងមិនដឹងខ្លួននោះអ្នកមានបញ្ហាអ្វីមួយហើយ
សូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរលោកុបាទជំពូក3ពីខទី1ដល់ខទី19ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org